Storyteller London Network Daily Post មិនតប្រឡងនៅរ៉ាស្ភីក៏គបស្ងើបហាវ៉ាត់លេចក្រប៉ាតគីកិនថៃគូគីជាគីស្បៃតងនេះស្ងាប់គីកិនថៃគូគីហ្សូហាកងគីផៃចងកម៉ានីពូរគីយ៉ាមបាត់ក្រប៉ាតគីស្បៃបាននំមីណកឈិនងចងគីក៏វីដេអូបេសែរហាសូសៀលមីឌៀពេលនេះគីកិនថៃគូគីហ្សូបគីដាំគីខោស៊ីយ៉ងគីបាត់ក្រប៉ាតគីស្បៃលាចារកតាអំប្លាបានពេនទីកណាឆាផាំងបាមិនណូថិកឡារិងយកវីដេអូកាត់គុំនកតេឡេក្រាហ្វគីកិនថៃគីប្រឡងដកជីងខាងឡាតបាខាត់អរកន្តាហាឈិនងកងគីផៃលាប្រឡងយកជីងខាងឡាតហាឌីនបកយកជីងទៀបបកគីស្បៃអាសាំរ៉ៃហ្វលគីលាឆាប៉ិនកេរ៉ាគីកិនថៃគីខាងឡាតគីសុរុកបានប្រជាខាងគីស្បៃអាសាំរ៉ៃហ្វលបកគីមីណូគីទីងបាត់ដាកាបាវេងណូអ៊ីគីសិនត្រាល់ហ្វូសកាន់សប៉ិនប៉ោយគីបានហៀតថ្មណគីលេណូមីតេកាឈិនងកងគីផៃកាយ៉ាខាប់ពូតគីមីតេហៃអ៊ីមផាលឆាផាំងសិបងីបាត់កាដេគុំបាខាត់ញូគីឡូម៉ាតាណកាំងពុកពីកាស៊ីទូអេសិនកាប់តេងបានយ៉ាស្តេតហាប់ពូកាបូហ្វឺសុនហាប់ដេងគីអាររីស្ត្រេងគី tribal group គីគីប្រជាបានពូអ៊ីគីស្ទីតហ្វូសតេងពុកប៉ាល់ឡាប៉ិនជេរីដកជីងខាងដាំហាកាំងពុកពីហាឌីនបកយីងចុងគីគូគីហ្សូគីលាឆាថាំងហាគីអាររស្ងីបាឡេហាកស្ងីបាឡេយ៉ាកាកូរ្ហ្វីរូឡាប៉ិនជេរីបៀងហាអ៊ីមផាលឆាផាំងសេងីបាត់ហាអ៊ីមផាលឆាផាំងមីងីកាត់គុំណករីពតឡាដុនកជីលេប្រជាហាប់ដេងគីស្ប៉ៃសេគូរីទីបាត់គីនងឈងឈ្នងហាឈូរ៉ាចាន់ពូរកាកាន់ហ៊ុនជុគីគិនថៃមីតេកាំបកគីប្រជាងបានរងជបរសេឈូរ៉ាចាន់ពូរការីពតកងបកគីលាឆាខាំងហាគីសេគូរីទីហ្វូសបានយ៉ាដាឡានេសុមារីកាឡូអានអរដារហាប់ពកអេរីយ៉ាគីអ ர்கனைசேஷன் គូគីហ្សូគីគណូអ៊ីគីពលិតជាឡាបាគីឆាលៀងបាត់គីកាន់ហ៊ុនមីតេកាជីងលេកបរញ៉ាហាប់ពកជាឡាឡាយ៉ាប់គុំបាស៊ីស្បាសាន់ពូប្រាងុតបានរូពោចារងុតគីលាករីយ៉ាចកាKublish Bun, Storyteller, London Network, Daily Post.